សប្បាយចិត្តទេអូននៅពេលដែលមុខជាអស់មុនអញ្ចឹង សប្បាយចិត្ត សប្បាយចិត្តណោះពីមុនមុនខ្លាំងមែនអូន ខ្លាំង អូអញ្ចឹងអញ្ចឹងអូនដឹងដំណឹងពីការព្យាបាលហាងបងតាមរយៈណាដែរ តាមពូគាត់បាន អូអញ្ចឹងបានន័យថាហាងបងល្បីហ្នឹងមែនទេព្រោះអីមកដឹងតែជាដឹងតែអស់មុនសប្បាយចិត្តទេអូន សប្បាយចិត្តសប្បាយចិត្តទេព្រោះសើចរហូតអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងជួបបញ្ហាមុខមុនមុខចំអាចរយមុនខ្ទុះមុនរលាកស៊ីមុនដបោកចាអាចនឹងទទួលសេវាកម្មបានជាមួយនឹងហាងស្រីមុំញីមុនម្សៅមកក៏ដូចជាព្យាបាលមុខមុនជាដាច់ស្អាត100%ចាអរគុណច្រើនអូនជូនពរអូនមុខកាន់តែស្អាតជាងនឹងទៀតណាចាអរគុណ OK បងប្អូនទាំងអស់គ្នានេះគឺជាផ្លូវទៅរកទីតាំងហាងស្រីមុំតំណាងច្បារអំពៅណាបងប្អូនចាគឺងាយស្រួលរកខ្លាំងមែនតើតែម្ដងអញ្ចឹងជាដំបូងបងប្អូនទាំងអស់គ្នាត្រូវឡើងជាមួយនឹងស្ពានច្បារអំពៅហើយយើងត្រូវឆ្លងកាត់ stop 3ចាអញ្ចឹងសម្រាប់ stop ទី1នេះគេហៅថា stop ផ្សារច្បារអំពៅអញ្ចឹងបងប្អូនទាំងអស់គ្នាជិះហួសជាមួយនឹង stop ទី1ហ្នឹងចារហូតមកដល់ stop ទី2នេះ stop ទី2នេះគឺគេហៅថា stop វត្តច្បារអំពៅណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងគឺយើងត្រូវជិះហួសជាមួយនឹង stop ទី2ហ្នឹងទៅត្រង់ទៀតចារហូតមកដល់ stop ទី3នេះគឺគេហៅថា stop វត្តនិរោធបងប្អូនចាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវជិះហួសជាមួយនឹង stop វត្តនិរោធហ្នឹងចារកតាមលបងវត្តនិរោធហ្នឹងមករហូតមកបងប្អូនណាចាអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នារកតាមលបងវត្តហ្នឹងមករហូតគឺមកដល់កន្លែងនេះគឺមានផ្លូវបត់មួយឯងអញ្ចឹងបងប្អូនទាំងអស់គ្នាបត់ជាមួយនឹងខាងស្ដាំដៃនេះបងប្អូនចាបត់ជាមួយនឹងខាងស្ដាំដៃគឺយើងជិះទៅត្រង់ទៀតបងប្អូនជិះមកត្រង់រាប់តាមលបងវត្តហ្នឹងមកបងប្អូនក៏จะឃើញក្រាសាំងមួយក្រាសាំងតេឡាបងប្អូនចាឲ្យបងប្អូនចូលតាមច្រកផ្លូវក្រាសាំងតេឡាហ្នឹងជិះទៅត្រង់រហូតទៅបងប្អូនក៏จะឃើញបរិយមួយបរិយហ្នឹងគឺបរិយសម្បត្តិមានហេងកម្រោង3ណាបងប្អូនចាអញ្ចឹងសម្រាប់ទីតាំងយើងគឺយើងនៅបរិយសម្បត្តិមានហេងកម្រោង3ហ្នឹងតែម្ដងតែយើងនៅមាត់ផ្លូវនេះបងប្អូននេះប្រកាសជាឃើញជិះប្រហែល5 10ម៉ែត្រគឺឃើញជាមួយនឹងហាងស្រីមុំញីមុនម៉ាសាមុខតែម្ដងចា។